នៅព្រឹកថ្ងៃអង្គារមួយកើតខែកដឹកឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី25ខែតុលាឆ្នាំ2022នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញផ្ដល់ស្រូវពូជប្រមាណ 514,500 គីឡូក្រាមជូនកសិករប្រមាណ 5,145 គ្រួសាររងគ្រោះដោយសារទឹកជំនន់នៅខេត្តពោធិ៍សាត់តាមរបាយការណ៍របស់ឯកឧត្តមជេងលៃអភិបាលស្ដីទីនៃខេត្តពោធិ៍សាត់បានឲ្យដឹងថាកន្លងទៅនេះខេត្តពោធិ៍សាត់បានជួបនៅទឹកជំនន់ដែលបង្កឲ្យប៉ះពាល់ភូមិសាស្ត្រ7ក្រុងស្រុកប៉ះពាល់ប្រជាពលរដ្ឋសរុបចំនួន 13,775 គ្រួសារស្មើនឹងចំនួន 6,709 ខ្នងផ្ទះជំរាបប្រជាជនរយៈពេលខ្លីទៅកាន់ទីទួលសុវត្ថិភាពចំនួន 174 គ្រួសារក្នុងនោះលង់ទឹកស្លាប់ចំនួន 4 នាក់ទឹកជំនន់ក៏បានបង្កឲ្យប៉ះពាល់សាលារៀនចំនួន 25 កន្លែងមណ្ឌលសុខភាពចំនួន 2 កន្លែងប៉ះពាល់វត្តអារាមនិងវិហារសាសនាចំនួន 16 កន្លែងប៉ះពាល់ផ្លូវកៅស៊ូចំនួន 3050 ម៉ែត្រប៉ះពាល់ផ្លូវគ្រួសក្រហមចំនួន 92,115 ម៉ែត្រប៉ះពាល់អណ្ដូងទឹកចំនួន 96 កន្លែងស្រះទឹកចំនួន 66 កន្លែងបង្គន់ចំនួន 2,311 កន្លែងគ្រោះទឹកជំនន់នេះក៏បានបង្កឲ្យប៉ះពាល់ដំណាំស្រូវចំនួន 19,596 ហិកតាខូចខាតស្រូវចំនួន 9,321 ហិកតាក្នុងផ្ទៃដីអាចស្ដារឡើងវិញបានចំនួន 6,668 ហិកតាប៉ះពាល់ដំណាំកសិឧស្សាហកម្មចំនួន 3,047 ហិកតានិងដំណាំរួមផ្សំចំនួន 3,209 ហិកតាសម្ដេចតេជោហ៊ុនសែនបានកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះអាជ្ញាធរកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋទាំងអស់ដែលបានប្រឹងប្រែងរួមគ្នាក្នុងការដោះស្រាយនិងជំនះបញ្ហាដែលបានកើតឡើងដោយទឹកជំនន់សម្ដេចតេជោនាយករដ្ឋមន្ត្រីបានកោតសរសើរទេសរដ្ឋមន្ត្រីគុណគីមនិងរដ្ឋមន្ត្រីកសិកម្មដែលបានប្រឹងប្រែងរួមគ្នាដោះស្រាយបញ្ហាទឹកជំនន់និងការស្ដារឡើងវិញនៃការធ្វើស្រែការដាំដុះដំណាំផ្សេងៗសម្ដេចតេជោមិនភ្លេចនាំយកនៅព្រះរាជបណ្ដាំសាកសួរសុខទុក្ខរបស់ព្រះមហាក្សត្រនិងសម្ដេចម៉ែជូនប្រជាពលរដ្ឋដែលរងគ្រោះទាំងអស់នៅក្នុងខេត្តពោធិ៍សាត់សម្ដេចតេជោបានមានប្រសាសន៍ថាបញ្ហានៃការប្រែប្រួលអាកាសធាតុនាពេលបច្ចុប្បន្ននេះបានបង្កើតជាបញ្ហាដ៏ធ្ងន់ធ្ងរសម្រាប់ប្រទេសកម្ពុជាក៏ដូចជានៅក្នុងតំបន់និងពិភពលោកសម្ដេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាការដោះស្រាយជាស្បៀងនេះជាដំណោះស្រាយរយៈពេលខ្លីតែការផ្ដល់ស្រូវពូជជូនកសិករជាដំណោះស្រាយរយៈពេលវែងសម្ដេចតេជោបានថ្លែងថាការចែកស្រូវពូជនេះមិនបានបែងចែករវាងដីតូចឬដីធំនោះទេគឺចែក100គីឡូក្រាមក្នុងមួយគ្រួសារស្មើៗគ្នាទាំងអស់នៅថ្ងៃនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលបានចូលរួមក្នុងការដោះស្រាយការលំបាករបស់ប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ជាមួយរាជរដ្ឋាភិបាលដែលទាំងអស់នេះគឺជាវប្បធម៌នៃការចែករំលែករបស់ខ្មែរយើងនៅថ្ងៃនេះផងដែរសម្ដេចតេជោបានថ្លែងអំណរគុណប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ក៏ដូចជានៅទូទាំងប្រទេសដែលបានបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាឲ្យឈ្នះឆ្នោតភ្លុកទឹកភ្លុកដីនាពេលកន្លងមកពីព្រោះកន្លងមកអ្នកខេត្តពោធិ៍សាត់គឺមានអត្រាអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាខ្ពស់ជាងគេនៅថ្ងៃនេះផងដែរសម្ដេចតេជោបានប្រកាសនៅមុខប្រជាពលរដ្ឋថានៅថ្ងៃម្សិលមិញកម្ពុជាមិនមានករណីឆ្លងជំងឺ Covid-19 នោះទេហើយរយៈពេល5ថ្ងៃហើយដែលកម្ពុជាមិនមានករណីឆ្លងថ្មីជំងឺ Covid-19 នេះគឺជាភាពជោគជ័យមួយរបស់កម្ពុជាជាពិសេសវិធានការទប់ស្កាត់ក៏ដូចជាយុទ្ធនាការនៃការចាក់វ៉ាក់សាំងប្រកបដោយប្រសិទ្ធភាពរបស់កម្ពុជាតាក់ទងទៅនឹងបញ្ហានយោបាយនៅថ្ងៃនេះសម្ដេចតេជោហ៊ុនសែនបានប្រកាសអំពាវនាវឲ្យព្រះសង្ឃនិងប្រជាពលរដ្ឋក្រោកឈរប្រឆាំងជនក្បត់ជាតិដែលប្រមាថព្រះមហាក្សត្រខ្មែរសម្ដេចតេជោបានបញ្ជាក់ថាប៉ុន្មានថ្ងៃមុននេះជនក្បត់ជាតិមិនត្រឹមតែជេរសម្ដេចនោះទេថែមទាំងជេរប្រមាថដល់ព្រះមហាក្សត្រយើងទៀតផងដូច្នេះសម្ដេចសូមប្រកាសអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរក្រោកឡើងប្រឆាំងជនក្បត់ជាតិ3ជំនាន់នេះមិនត្រូវឲ្យជនក្បត់ជាតិនេះបំផ្លាញជាតិបំផ្លាញសាសនានិងព្រះមហាក្សត្រនោះឡើយ